បាទសូមគ្រប់ជំរាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានតគ្នាបាទមាននេះដែរមានជាមួយនឹងគីប្រៃតមកគ្រឿងគូណាបាទគីប្រៃតបាទគីប្រៃតនេះដែរបាទជាមួយនឹងឡានរបស់យើងនេះដែរបាទប្រភេទឡានស្អាតបងប្អូនណាបាទប្រភេទឡានស្អាតហើយសារមានបងប្អូនយើងបាទហើយជាមួយនឹងសាច់ដែកអីនៅស្អាតច្រើនហ្នឹងហើយតម្លៃវាក៏ធូរថ្លៃដែរបងប្អូនណាបាទមានតែមកគ្រឿងនេះទេបាទបងប្អូនយើងលក់ជូនទូថ្លៃមែនតើបាទបងប្អូនយកទៅប្រើប្រាស់យកទៅជិះបាទជាមួយនឹងលេខដៃបងប្អូនណាបាទលេខដៃឡានរបស់យើងនេះដែរបាទប្រភេទឡានលេខដៃហ្នឹងហើយសិនជាក់នៅបងប្អូនណាបាទនៅមកសេតតែម្ដងអត់មានបញ្ហាអីទេបាទជាមួយនឹងឡានជំនីដែរបាទបងប្អូនដែលមានបំណងចង់ទិញយកទៅកាត់បាទក៏មិនខំបំណងឡើយទិញយកកាត់ដឹកអវ៉ាវ៉ាន់កែច្នៃដឹកក្រែមដឹកអីដែលលក់ដឹកកៅអៅបាទគឺមិនខំណងឡើយជំនន់ឡានជានេះដែរបាទប្លាក់លេខសអខ្មៅហ្នឹងឯងប្លាក់លេខជំនាន់មុនបងប្អូនណាបាទប្រភេទឡានបុរាណហ្នឹងឯងបងប្អូនដែលមានបំណងចង់ទិញឡានធូធូថោកថោកហ្នឹងឯងយកទៅប្រើប្រាស់បាទយកទៅកាត់ត្រង់កាត់អីដឹកឆ្នៃដឹកអវ៉ៃវ៉ាន់ໄວបាទគឺមិនខំណងឡើយបងប្អូនណាបាទឡានភិនភាកនៅស្អាតបងប្អូនណាបាទភិនភាកឡាននៅស្អាតបាទឡាននៅរាជធានីភ្នំពេញបាទចង់មកមើលបានបងប្អូនណាបាទអាចទៅអ្នកតំណងព័ត៌មានបាទជាមួយនឹងលេខខ្ញុំនឹងចំណងជើងទាំង2000បាទតំណងមកចង់មកមើលឡានបាទហើយក្នុងខាងក្នុងបែបាទកៃកាមញ៉ៃបងប្អូនណាបាទកៃកាមញ៉ៃបាទរូបរាងរូបភាពវីដេអូនៃឡានបងប្អូនឃើញជាក់ស្ដែងដូចគ្នាបងប្អូនណាបាទសិនជានៅឯកសារមានបាទគឺមិនខំក្នុងឡានជាមួយនឹងឡានជានេះដែរបាទហើយតម្លៃធូរមែនទែនបាទតម្លៃពវាដែរនឹងចំណងជើងក្រោមវីដេអូបងប្អូនកំពុងទៅទស្សនាបាទឡានស្អាតហ្នឹងឯងបងប្អូនណាបាទឡានស្អាតតែម្ដងបាទនៅតែទិញទៅយកទៅប្រើប្រាស់តែម្ដងនៅតែទិញទៅយកទៅរស់ស៊ីបានតែម្ដងសម្រាប់បងប្អូនដែលមានលុយតិចតួចចង់ទិញឡានជីបាទតាមខែអីគឺមិនខំណងឡើយជីនំពេញក៏បានដែរបងប្អូនណាបាទគឺមិនខំណងឡើយជាមួយនឹងឡានជីនេះដែរបាទទ្វារ4ហ្នឹងបងប្អូនណាបាទវាស្ដៀង Nissan Maxi ដែរតែនេះវា Kia Pride ហ្នឹងឯង Kia Pride បាទ Kia Pride ហ្នឹងឯងឆ្នាំរបស់វាដែរបងប្អូនណាបាទលក់ជូនទូថ្លៃមែនទែនបាទជាមួយនឹងឡានជីនេះដែរបាទមកទស្សនាអរគុណបាទប្រភេទឡានស្អាតមួយណាតែងព្រៀមប្រាប់ព្រៀមតែម្ដងបាទតែងព្រៀមប្រាប់ព្រៀមតែម្ដងបាទឡានជានេះដែរ Kia Bride បាទប្រភេទឆ្នាំ91ឡានរបស់កូរ៉េបាទមកពីកូរ៉េប្រភេទលេខដៃបាទស្ទុះខ្លាំងមែនទែនបងប្អូនណាបាទកុំខ្វល់អីបាទជាមួយនឹងឡានយើងតម្លៃប៉ុណ្ណេះធូរមែនទែនក្នុងតរណាបានបាទតម្លៃថោកជាងម៉ូតូទៀតស្រួលជិះទៀតបងប្អូនណាបាទបើយើងទិញ Nissan Maxi ក៏វាចកោតស្ដាំដែរជាមួយឡានជានេះដែរចកោតឆ្វេងបាទស៊ីបាទថោកប៉ាន់មែនទែនជាមួយនឹងឡានជានេះដែរបាទគឺបងប្អូនឃើញស្រឡាញ់ចង់បានតែម្ដងបងប្អូនណាបាទរូបរាងស្អាតតែម្ដងនៅតែយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានជានេះដែរបាទចឹងដែរគុណច្រើនបងប្អូនតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទបាយបាយ